ការចំណាយស្នូលរបស់គ្រួសារក្នុងប្រទេសសិង្ហបុរីបានកើនឡើងក្នុងខែកញ្ញាសារព័ត៌មាន The Straits Times បានរាយការណ៍កាលពីថ្ងៃច័ន្ទថាការចំណាយស្នូលរបស់គ្រួសារក្នុងប្រទេសសិង្ហបុរីបានកើនឡើងក្នុងខែកញ្ញាដោយសារតែអតិផរណាក្នុងសេវាកម្មបានកើនឡើងប៉ុន្តែអតិផរណាទាំងមូលនៅតែទាបបំផុតក្នុងរយៈពេលជាង2ឆ្នាំនេះប្រពន្ធដដែលបន្តថាប្រការនេះបាននាំឲ្យអ្នកវិភាគមួយចំនួនជឿថាមន្ត្រីនៃប្រទេសសិង្ហបុរីនឹងរក្សាស្ថិរភាពលើគោលនយោបាយរូបិយវត្ថុរបស់ប្រទេសខ្លួននៅក្នុងកិច្ចប្រជុំនៅក្នុងខែតុលាខាងមុខនេះហើយនឹងឈានទៅបន្ធូរបន្ថយនៅក្នុងឆ្នាំ2025នាពេលខាងមុខចំណែកអតិផរណាស្នូលដែលដកចេញថ្លៃដឹកជញ្ជូនឯកជននិងថ្លៃស្នាក់នៅដើម្បីឲ្យកាន់តែប្រសើរឡើងនៅការចំណាយរបស់គ្រួសារនៅក្នុងប្រទេសសិង្ហបុរីបានកើនឡើងដល់ 2.7% ពីមួយឆ្នាំទៅមួយឆ្នាំក្នុងខែកញ្ញានេះគឺជាការកើនឡើងលើកដំបូងនៃអតិផរណាស្នូលចាប់តាំងពីខែកុម្ភៈហើយកើនឡើងបន្ទាប់ពីសូចនាករនេះបានធ្លាក់ចុះដល់2.5% នៅក្នុងខែកក្កដាដែលជាកម្រិតទាបបំផុតក្នុងរយៈពេលជាង2ឆ្នាំមកនេះក្នុងចំណោមប្រភេទការចំណាយទាំងអស់គឺបញ្ហាសេវាកម្មបានឃើញការកើនឡើងអតិផរណាដ៏ធំបំផុតរហូតដល់ 3.3% នៅក្នុងខែសីហាពី 2.9% នៅក្នុងខែកក្កដានេះបានកើនឡើងនៅពេលដែលការចំណាយលើវិស្សមកាលបានកើនឡើងយ៉ាងខ្លាំងខណៈដែលតម្លៃសម្បត្តិយន្តហោះត្រូវបានគេកត់ត្រាទុកថាមានការធ្លាក់ចុះតិចតួចសេដ្ឋវិទូរបស់ធនាគារ Maybank លោក Brian Lee បានលើកឡើងថាការកើនឡើងនៃអតិផរណាចំពោះការចំណាយសម្រាប់ថ្ងៃឈប់សម្រាកក្នុងខែសីហាភាគច្រើនជាកញ្ចប់ដំណើរទេសចរលោកបានបន្តថាការចង់ធ្វើដំណើររបស់ប្រជាជនសិង្ហបុរីប្រហែលជាបានរួមចំណែកដល់ការកើនឡើងនៃតម្លៃដោយអាចនឹងមានការកក់ទុកមុននៅថ្ងៃឈប់សម្រាកសិក្សានាខែកញ្ញានិងខែធ្នូអនាគតរបស់លោកអ្នកកាន់តែភ្លឺស្វាងដោយសាកលវិទ្យាល័យ Bill Bright LT The best quality of education in Cambodia វីតាមោទនភាពផលិតផលជាតិនំប៉័ងបាយ័នតែងតែនៅជាមួយលោកអ្នកគ្រប់កាលៈទេសៈទឹកពិសាកម្ពុជាជម្រើសដ៏ឆ្លាតវៃសម្រាប់សុខភាពអូខេដេវីឡាយើងជាអ្នកអភិវឌ្ឍអចលនទ្រព្យដែលរីកចម្រើនលឿនបំផុតនៅកម្ពុជាណាហ្កាវលទទួលយកនៅបទពិសោធន៍ដ៏អស្ចារ្យពីមណ្ឌលកំសាន្តប្រចាំតំបន់ទន្លេមេគង្គ